បាទសូមគោរពនឹងជំរាបសួរប្រិមិត្តអ្នកស្ដាប់នៅការទូទាយជាមួយខ្ញុំបាទនៅហោរាសាស្ត្រនៅថ្ងៃច័ន្ទបាទគឺហោរាសាស្ត្រឆ្នាំមួយចំនួនផងដែរដូច្នេះសូមធ្វើការតាមដានស្ដាប់ជាមួយខ្ញុំបាទទេណានៅពុកម៉ែបងប្អូនបាទនៅថ្ងៃច័ន្ទទី19ខែមីនាដែលជាថ្ងៃដើមលៀបដើមទ្រពថ្ងៃហេងហេងលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតនៅឆ្នាំជូតឆ្លូវខាលរោគម្សាញមមីមមែវរកានឹងចោដូច្នេះដែលពុកម៉ែបងប្អូនដែលកើតនៅឆ្នាំទាំងអស់នេះសូមធ្វើការតាមដានស្ដាប់ជាមួយខ្ញុំហើយនឹងចុចប៊ូតុង Subscribe និង Comment នៅខាងក្រោមវីដេអូសាធុសាធុសាធុចំនួន3ដងនិង Comment នៅតាមលេខរៀងឆ្នាំរបស់ខ្លួនដើម្បីទទួលបានពរជ័យសំណាងល្អទាំងអស់គ្នានៅថ្ងៃច័ន្ទនេះបាទទេវតាទាំង3គឺតំណាងសទ្ធិគហបតីជាន់ខ្ពស់មានឫទ្ធិអំណាចលើអវ័យទាំងអស់ឆ្នេះអមមានសត្រូវប្រាថ្នាអវ័យបានសម្រេចនឹងជួយឲ្យអនាគតរបស់លោកអ្នកបានក្លាយទៅជាសទ្ធិគហបតីឬក៏អភិជនជាន់ខ្ពស់នឹងនាំលាភសំណាងដល់ក្រុមគ្រួសាររបស់លោកអ្នកផងដែរយ៉ាងណាមិញដែលយោងតាមការទស្សន៍ទាយនៅហោរាសាស្ត្ររបស់ប្រទេសកម្ពុជាយើងបានផ្សាយមុននេះបន្តិចថានៅថ្ងៃទី19ត្រឹមថ្ងៃច័ន្ទមីនានេះគឺទេវតានាំលាភទេវតាទ្រពនឹងនាំលាភនាំទ្រពនាំសំណាងល្អដល់ឆ្នាំទាំង10នេះផងដែររួមមានឆ្នាំជូតខែរោងឆ្លូវមកសាញ់មកមីមមែវរកាចោដែលត្រៀមទទួលនៅលាភសំណាងទ្រពធម៌មហាសាលដែលតម្រូវឲ្យពុកម៉ែបងប្អូនធ្វើការបួងសួងនិងសារវីដេអូទៅអ្នកដតីទៀតដើម្បីទទួលបាននៅលាភទាំងអស់នោះថ្ងៃបើកទំព័រថ្មីថ្ងៃហេងអពុទ្ធហេតុនៃលៀបសំណាងរបស់ចានឹងកើតឡើងសូមអស់លោកអ្នកធ្វើការបួងសួងនឹងសារនៅវីដេអូនេះដើម្បីបំបត្តិភាពស្អុយបំបត្តិគ្រោះភ័យទាំងឡាយដើម្បីឲ្យខ្លាយទៅជាមកល្អហេងហេងលៀបទុយធំចូលមកវិញសូមឲ្យគ្រោះខ្លាយទៅជាលៀបទុកសោផងតំពួងរលីអស់បដូរជាទ្រពសំណាងហូចូលហូហៀមានសត្រូវមកពីមុខសូមឲ្យរំលងបើសត្រូវមកពីក្រោយខ្នងសូមឲ្យវិនាសបើមានអ្នកណាក្តីប៉ងអាក្រក់មកលើអ្នកសូមឲ្យធ្លាក់ទៅលើរូបគេវិញចុះប៉ងប្រាថ្នាអ្វីនឹងបានសម្រេចដោយក្តីបំណងគ្រប់ប្រការគ្រួសាររបស់លោកអ្នកជួបតែសំណាងល្អស្នាមញញឹមនិងមានសុភមង្គលទាំងអស់ជាក់ជា8ខានតែលោកអ្នកហាមដាច់ខាតលេងល្បែងស៊ីសងគ្រប់ប្រភេទដែលធ្វើឲ្យគ្រួសារមិនមានសុភមង្គលត្រូវយកពេលទំនេរទៅធ្វើការបង្កើតជាផលចំណូលយើងទូបីតិចទួយក្តីដើម្បីឲ្យខ្លាជាផលចំណូលត្រឡប់មកផ្ទះវិញយ៉ាងហោចណាស់ក៏បានចិញ្ចឹមគ្រួសារតែប៉ុណ្ណោះបាទឥឡូវនេះសូមពុកម៉ែបងប្អូនរីករាយសំណាប់ជាមួយខ្ញុំនៅឆ្នាំមួយចំនួនដូចតទៅបាទឆ្នាំជូតសត្វកណ្ដុលនាំលាភសទ្ធិចិញ្ចឹមមានសំណាងឈ្នះអស់មានសត្រូវប្រាថ្នាអ្វីបានសម្រេចលោកអ្នកនឹងបានខ្លាជាសទ្ធិគេហេបតីឬក៏អព្ជុនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងម៉ោង5ព្រឹកទៅដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងពណ៌ខៀវនិងពណ៌ខ្មៅលេខនៃលៀបសំណាងលេខ14និងលេខ25បាទនៅថ្ងៃច័ន្ទនេះសូមពុកម៉ែបងប្អូនខមមិននៅលេខ999ហោរាទេវតាចិនឈុនណាហុងស៊ុយបន្តឡើងលុយកាក់ចេតហោចូលរហូតនៅថ្ងៃទី19ខែមីនាត្រូវនៅថ្ងៃច័ន្ទដែលជាថ្ងៃហេងនាំលៀបទេវតាទ្របទាំង3នាំទ្របនាំសំណាងល្អដល់ឆ្នាំជូតបាទលោកអ្នកធ្វើការរៀបការនឹងបានឈានទៅមុខមានយុបណ្ដាស័កខ្ពង់ខ្ពស់បាទធ្វើចំនួនផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្តីនឹងបានផលកម្រៃល្អធុរកិច្ចទំនាក់ទំនងចំនួនរវាងខេត្តផ្សេងៗគឺមានឈ្មោះបោះសម្លេងចំណេញបានច្រើនកាក់កបល្អប្រសើរណាបាទចំពោះឆ្នាំឆ្លូវសូមអលនអ្នកតានានជាមួយជាមាតឆ្នាំឆ្លូវតំណាងឲ្យសត្វគោនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអមមានសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតលោកអ្នកបានក្លាដូចជាសទ្ធិគេហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងម៉ោង8ព្រឹកទៅដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខលៀបសំណាងលេខ4និងលេខ15នៅថ្ងៃច័ន្ទនេះសូមពុកម៉ែបងប្អូនដែលកើតនៅឆ្នាំឆ្លូវបាទសូមខមមិននៅលេខ222ហោរាទេវតាចិនឈុតណាស់ហុងស៊ុយបន្តឡើងលុយកាក់ចេតហោចូលរហូតនៅថ្ងៃច័ន្ទទី19មីនាគឺថ្ងៃហេងនាំលៀបទេវតាទ្របទាំង3និងនាំទ្របសំណាងល្អដល់ឆ្នាំឆ្លូវលោកអ្នកនឹងទទួលបានជោគជតាលៀបល្អតាកតងតំណាងអាជីវកម្មនិងជំនឿជាតិផ្សេងៗសាសផ្សេងផ្សេងភាសាផ្សេងផ្សេងបើជាអ្នកធ្វើការរាជការនិងមានអ្នកការងារជំនាញនឹងបានទទួលនូវការអញ្ជើញធ្វើដំណើរទៅកាន់ក្រៅប្រទេសផ្សេងៗនិងមានទ្រព្យសម្បត្តិមានប្រាក់ច្រើន
បើបម្រើការរាជការនឹងបានឈានទៅមុខយ៉ាងឆាប់រហ័សបាទបន្តមកទៀតជូនមកដល់អលូនេដែលកើតនៅឆ្នាំខែលតំណាងឲ្យសត្វខ្លាសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតបានខ្លាទៅជាអ្នកមានទ្រព្យដ៏ស្លុកស្ដំបានមកនិលៀបសំណាងម៉ោង6ព្រឹករហូតដល់ម៉ោង8យប់ពណ៌និលៀបសំណាងពណ៌សនិងពណ៌លឿងលេខលៀបសំណាងលេខ17និងលេខ99បាននៅថ្ងៃច័ន្ទនេះចំពោះពុកម៉ែបងប្អូនដែលកើតនៅឆ្នាំខាលបាទសូមខមមិននៅលេខ567បាទហោរាទេវតាចិនឈុតណាស់ហុងស៊ុយបន្តឡើងលុយកាក់ជាតហូចូលរហូតនៅថ្ងៃទី19មីនាត្រូវនៅថ្ងៃច័ន្ទដែលជាថ្ងៃនាំលៀបទេវតាទ្របទាំង3នាំទ្របនាំសំណាងដល់ឆ្នាំខាលបាទបាទធ្វើការរៀបការលួងល្អប្រសើរណាស់និងចម្រើនជឿនលឿនទៅមុខយ៉ាងឆាប់រហ័សអ្នកធំស្រឡាញ់រាក់ទាក់ទំនប់បំរុងមិត្តភក្តិជិតស្និទ្ធជួយគាំទ្រមានបុណ្យវាសនាចរចាមានហេតុផលប្រសិនបើធ្វើចំនួនជួយដូរនឹងបានធនធានស្ដុកស្ដំបុគ្គលិកលក្ខណៈមានស្នេហ៍តាក់ទាញចិត្តឆ្នាំបាទបន្តមកទៀតចូលមកដល់ឆ្នាំរោងបាទតំណាងឲ្យសត្វពស់អ្នករាជចិញ្ចឹមនាំលៀបអប្រាចិញ្ចឹមជួបតែរឿងល្អក្នុងជីវិតមានលៀបមានស្នេហ៍ជួបតែមនុស្សជួយជ្រោមជ្រែងរាល់ក្តីបំណងបានមកនៃលៀបសំណាងម៉ោង6ព្រឹករហូតដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងពណ៌សនិងពណ៌ផ្កាឈូកលេខលៀបសំណាងលេខ26និងលេខ88បាត់ឆ្នាំរោងបាននៅថ្ងៃច័ន្ទនេះសូមពំមាំបងខមមិននៅលេខ222ហោរាទេវតាចិនឈុតណាស់ហុងស៊ុយបន្តឡើងលុយកាក់ចេតហោចូលរហូតបាននៅថ្ងៃទី19មីនាតើនៅថ្ងៃច័ន្ទណែជាថ្ងៃហេងនាំលៀបទេវតាទ្របទាំង3នាំទ្របនាំសំណាងល្អដល់ឆ្នាំរោងបាត់មនុស្សប្រសពនឹងធ្វើអ្វីមួយសម្រាប់បានក្តីបំណងប្រាថ្នាសុវត្ថិភាពក្នុងជីវិតនិងបរិបូរដោយរបស់របរមានប្រាក់មានតម្លៃប្រមែងមានសេចក្តីសុខសប្បាយគ្មានរោគភ័យឈឺស្កាត់សុខភាពល្អបរិបូរល្អណាស់បាទជាមនុស្សដែលមានយុវណ្ណសៈមានបុណ្យអំណាចមានវាសនាខ្ពង់ខ្ពស់មានហេតុផលការងារបានសាងទុកឲ្យជាទីប្រកាសដល់អនុជនចំនួនក្រោយបាននឹករលឹកទៅសារទិសណាណានិងមានមនុស្សមកហាហោមការពារចោមរោមច្រើនអណៃកិត្តិយសនឹងប្រកាសក្នុងដែនផ្សេងៗបាទបន្តមកទៀតបាទចូលមកដល់ឆ្នាំមមីបាទតំណាងឯសត្វសេះមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយលោកនេះតែងតែមានគំនិតជ្រៀតថ្លាប្រាថ្នាអ្វីបានសម្រាប់ធ្វើការទុយធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងគ្រប់សពបែបយ៉ាងម៉ោងនៃលៀបសំណាងម៉ោង8ព្រឹកទៅដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងពណ៌ប្រភេទនិងពណ៌បៃតងលេខនៃលៀបសំណាងលេខ2និងលេខ82បាទនៅថ្ងៃច័ន្ទនេះចំពោះលោកអ្នកដែលកើតនៅឆ្នាំមមីសូមខមមិននៅលេខ899បាទហោរាទេវតាចិនឈុនណាស់ហុងស៊ុយបន្តឡើងលុយកាក់ចេតហោចូលរហូតនៅថ្ងៃ19មីនាត្រូវនៅថ្ងៃច័ន្ទដែលជាថ្ងៃហេងនាំលៀបទេវតាទ្របទាំង3នាំទ្របនាំសំណាងល្អដល់ឆ្នាំមមីបាទជាមនុស្សដែលមានបុណ្យវាសនាចិត្តាល្អនិងជាទីក្រែងលំអែងនៃមនុស្សទូទៅបើបម្រើការរាជការឬធ្វើស្រែចម្ការច្បារដំណាំឬថានឹងជួយដូរអ្វីក៏មានផលកម្រៃបានមានប្រាក់ច្រើនផងដែរមានចិត្តថ្លើមក្លាហានចរចាពាក្យសម្ដីអង្អាចជាទីជឿទុកចិត្តបានរបស់មនុស្សទូទៅនិងមានអំណាចវាសនាកេនចិត្តាខ្ពស់មានទ្រព្យសម្បត្តិច្រើនរមែងមានគ្មានរោគភ័យមកបៀតបៀនឡើយសុខភាពល្អបរិបូរណ៍ល្អណាស់បាទបន្តមកទៀតចូលមកដល់ពុកម៉ែពូនៅកើតនៅឆ្នាំមមែតំណាងឯសត្វពពែទេវតាមានបារមីណាស់ជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងរាល់ការងារទុយធំដើម្បីឲ្យអនាគតរបស់លោកអ្នកបានក្លាយទៅជាមនុស្សដែលមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងពណ៌ខ្មៅនិងពណ៌ស្វាយលេខនៃលៀបសំណាងលេខ5និងលេខ16បាននៅថ្ងៃច័ន្ទសូមពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមមែនេះសូមខមមិននៅលេខ779បានហោរាទេវតាចិនឈុតណាស់ហុងស៊ុយបន្តឡើងលុយកាក់ចេតហោចូលរហូតនៅថ្ងៃ19មីនាត្រូវនៅថ្ងៃច័ន្ទដែលជាថ្ងៃហេងហេងនាំលៀបទេវតាទ្របទាំង3នាំទ្របនាំសំណាងល្អដល់ឆ្នាំមមែជាមនុស្សដែលមានភាពរហ័សរហួនជំនាញវាងវៃយកកសានេះដតីល្អណាស់ច្រើនចូលលើកសរសើរនរណាចេះយកចិត្តនិងទទួលបម្រើដោយសេចក្តីស្មោះស្ម័គ្រទៀងត្រង់ក្រៃលែងបាទគឺជាមនុស្សដែលមានបុណ្យវាសនាចិត្តាល្អនិងជាទីក្រៃលំអែងនៃមនុស្សទូទៅបើបម្រើការរាជការ
ើស្រែចម្ការច្បារដំណាំឬថានឹងជួញដូរអ្វីមួយក៏បានផលកម្រៃមានមាសប្រាក់ច្រើនផងដែរបាទបន្តមកទៀតចូលមកដល់ពងមាំពោដែលកើតនៅឆ្នាំវកបាទសូមតំណាងឲ្យសត្វស្វានាំលៀបអប្រាចិញ្ចឹមមានលៀបមានជ័យរិស័យឡើងខ្ពស់ត្រដែតមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងម៉ោង4ព្រឹកទៅដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងពណ៌ទឹកក្រូចនិងពណ៌ឈាមជ្រូកលេខនៃលៀបសំណាងលេខ80សំទោសលេខ98និងលេខ112បាទឆ្នាំវកនៅថ្ងៃច័ន្ទនេះសូមមកលោកអ្នកខមមិននៅលេខ677ហោរាទេវតាចិនឈុនណាហុងស៊ុយបន្តឡើងលុយកាក់ជាតហោចូលរហូតនៅថ្ងៃ19មីនាទៅនឹងថ្ងៃច័ន្ទដែលជាថ្ងៃហេងនាំលៀបទេវតាទ្រពទាំង3នាំទ្រពនាំសំណាងល្អដល់ឆ្នាំវកលោកអ្នកនឹងមានសេចក្តីសុខសប្បាយនៅកន្លែងតំបន់ណាក៏មានមនុស្សបម្រើឲ្យសេចក្តីស្រណុកសុខសប្បាយចិត្តជានិច្ចនឹងមានទ្រព្យសម្បត្តិរបស់របរមានប្រាក់កែវកងច្រើនលោកអ្នកថានឹងមានដំណើរផ្លូវឆ្ងាយឆ្ងាយជានិច្ចបើធ្វើស្រែចម្ការឬស្បានដំណាំនឹងឬជួយដូរអ្វីមួយក៏ផលល្អដែរបាទបន្តមកទៀតចូលមកដល់ពុកម៉ាពូនៅកើតនៅឆ្នាំរកាបាទតំណាងឯសត្វមន់នាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតលោកអ្នកបានខ្លាដូចជាមនុស្សដែលមានទ្រព្យសុខស្ដំបានម៉ោងនៃលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងលេខ33និងលេខ63បាននៅថ្ងៃច័ន្ទដែលជាថ្ងៃដើមទ្រមនេះចំពោះលោកអ្នកដែលកើតនៅឆ្នាំរកាសូមខមមិននៅលេខ555ហោរាទេវតាចិនឈុតណាហុងស៊ុយបន្តឡើងលុយកាក់ចិត្តហោចូលរហូតនៅថ្ងៃទី19មីនាត្រូវនៅថ្ងៃច័ន្ទថ្ងៃហេងនាំលៀបទេវតាទ្រពទាំង3នាំទ្រពនាំសំណាងល្អដល់ឆ្នាំរកាលោកនេះនឹងមានអំណាចវាសនាល្អនឹងមានទ្រពសម្បត្តិបុត្រពុទ្ធបរិវារច្រើនមកធ្វើកាយរាជការនឹងបានជាធំលើកមនុស្សផងទាំងពួងមកធ្វើស្រែចម្ការច្បារដំណាំនឹងមានផលិតផលខ្ពស់សូមបីធ្វើចំនួនក៏ល្អមានផលកម្រៃខ្ពស់ល្អណាស់បន្តមកទៀតចូលមកដល់ឆ្នាំចោតំណាងឯសត្វឆ្កែមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រាប់ធ្វើការទុយធំតែនៅមានអ្នកគ្រប់គ្រងទំនប់បំរុងគ្រប់សពបែបយ៉ាងម៉ោងនៃលៀបសំណាងម៉ោង7ព្រឹកទៅដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងពណ៌ខ្មៅនិងពណ៌សលេខនៃលៀបសំណាងលេខ21និងលេខ34បាទចំពោះឆ្នាំចនេះបាននៅថ្ងៃច័ន្ទដែលជាថ្ងៃដើមលៀបនេះសូមខមមិននៅលេខ666ហោរាទេវតាចិនឈុតណាហុងស៊ុយបន្តឡើងលុយកាក់ជាតហោចូលរហូតនៅថ្ងៃ19មីនាត្រូវនៅថ្ងៃច័ន្ទជាថ្ងៃហេងហេងនាំលៀបទ្រពទេវតាទាំង3នាំទ្រពនាំសំណាងល្អដល់ឆ្នាំចោគឺជាមនុស្សដែលមាននិស័យចិត្តថ្លើមទន់ភ្លន់វិជ្ជារៀបរយធ្វើមុខតួនាទីប្រជាសម្ព័ន្ធល្អណាស់បាទធ្វើការរាជការការងារលួងពិតជាល្អប្រពៃបំផុតព្រោះមានមនុស្សច្រើនចាំជួយជ្រោមជ្រែងយកអាសាបើធ្វើស្រែចម្ការច្បាស់ដំណាំវិញឬធ្វើចំនួនជួយដូរនោះគឺល្អបំផុតនឹងមានផលកម្រៃច្រើននឹងមានទ្រព្យសម្បត្តិឋានៈសិទ្ធិមួយរូបិចផងដែរបាទអូខេអរគុណដល់ពុកម៉ែបងប្អូនបាទនេះគឺជាហោរាសាស្ត្រសុរិយគតិចិននៃល្បីថាផ្សាយជូននោះគឺឈុត 100% ចំពោះឆ្នាំមួយចំនួននៅថ្ងៃច័ន្ទដើមលៀបដើមទ្រមនេះបាទកុំភ្លេចពុកម៉ែបងប្អូនទីណាសូមខមមិននៅតាមលេខរៀងឆ្នាំរបស់ខ្លួននិងចុច Share ម្នាក់មួយម្នាក់មួយដើម្បីចែកជូនទៅមិត្តអ្នកដទៃទៀតផងដែរបាទជាងសូមជូនពរជោគជ័យសំណាងល្អរកស៊ីមានបានទាំងអស់គ្នាខ្ញុំបាទសូមអរគុណសូមគោរពលា